ស្ងួនដឹងទេមានស្នេហ៍ជាមនុស្សដែលបងប្រាថ្នានិងសៃនុំឲ្យយើងជួបគ្នាតែកម្មវិធីឲ្យយើងប្រេឆាបាត់ជីវ៉ាគ្មានដំណឹងសូមឆឹងអមីមេឃមានស្ងួនពេលនេះបងពិតអាយកាចង់ឲ្យនំនួនអូននៅក្បែរឲ្យបងបានថ្នមថែនឹងហាត់ថាបានត្រឹមឈើផ្សាព្រោះរូបជីវ៉ាអូនឃ្លាតឆ្ងាយទៅហើពេលនេះអូននៅទីដឹងតែជីវ៉ាបងនឹកអូននឹងបេងដូងមិនដែលប្ដូរផ្លឹងទោះកាយពូយើងមិននៅក្បែរគ្នាសំរែកបេះដូងធួចធ្ងរទួញយំអង្វរឲ្យអូនវើវិញមិនទៀមទាវ័យក្រៅពីឲ្យអូនត្រឡប់វិលមកកន្លែងដែលពួកយើងផ្ដាំក្ដីស្នេThank you.
ឯងតិចបណ្ដឹងមុខតិចជុំរែងជើងកុំខំថ្មីហេសិជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតទីក្រាស្មៃរូបមន្តគួយខ្ចង់ពីកូរ៉េធ្វើឲ្យស្បែកខ្លួនសម្បត្តិចាញ់ចាំងបែបធម្មជាតិដូចគួយខ្ចង់អ្នកមីងនេះអ្នកមីងធ្វើអីហ្នឹងយើងប្រាប់ឯងហើយតើថាកម្អួយឯងមកទីនេះទៀតហេតុអីក៏ឯងមកនេះជាផ្លែឈើស្អីរបស់ឯងយើងមិនត្រូវការយើងប្រាប់ឯងទៅចោះណាក្មួយប្រាងនេះគេបានសារភាពថាគេស្រឡាញ់សំសួនហើយគេក៏បាននិយាយទៀតថាគេខុសហើយដែលទុកសំសួនចោលបែរទៅជាស្រឡាញ់កពុំយើងប្រាប់ឯងទៅចោះណាកុំមករំខានក្តីសុខរបស់កូនយើងទៀតអីសោះឆាប់ចេញទៅអ្នកមីងចុះពេលនេះកពុំគេនៅឯណាទៅអ្នកមីងក៏តែពីសំសួនចុះពីកពុំវិញជាក្មួយស្រីរបស់អ្នកមីងបង្កើតតើអ្នកមីងគិតយ៉ាងម៉េចចំពោះគេទៅចង់គេទៅងាប់ឯណាងាប់ទៅយើងមិនដឹងយើងដឹងតែម្យ៉ាងគឺក្មួយប្រាំងគេបែរមកស្រឡាញ់កូនស្រីរបស់យើងហើយចុះបើសិនជាថ្ងៃណាមួយកពុំគេត្រឡប់មកវិញហើយលោកប្រាំងទៅស្រឡាញ់គេម្ដងទៀតតើអ្នកមីងគិតយ៉ាងម៉េចដែរទៅឯងក៏មិនចេះលូកមាត់ក្នុងបញ្ហាគ្រួសាររបស់យើងចង់ឯងទៅស្រឡាញ់ស្រីណាក៏ស្រឡាញ់ទៅតាមចិត្តរបស់ឯងសមត្ថភាពដូចឯងនេះមិនអាចធ្វើជាកូនប្រសាររបស់យើងបានទេឯងឆាប់ចេញទៅចេញឲ្យឆ្ងាយពីផ្ទះរបស់យើងទៅចេញទៅបងនៅខាងលើធុញថប់ពេកហើយក៏ចង់ចុះទៅខាងក្រោមតែងើបក៏វិលមកអញ្ចឹងបងប្រាំងពិសារទឹកថ្នាំហើយនៅនៅទេអញ្ចឹងបងប្រាំងពិសារទឹកថ្នាំទៅណាខ្ញុំទេ
្នាក់ចាប់ដៃខ្ញុំអត់ទេកំលៀងបងប្រាំងទៀតហើយបងប្រាំងខ្ញុំពិតជាអត់បានធ្វើមែនណាបងប្រាំងអុយតោះលេណាគេអញ្ចេះមកចាប់ដៃខ្ញុំបែបនេះអុយមិនក៏អញ្ចឹងណោះរឿងចំណែកកើតឡើងចំពោះខ្ញុំទៀតហើយណាម៉ែហាស្អីគេទៀតហើយកូនម៉ែគឺដូចជាមានដៃមនុស្សមកចាប់ដៃខ្ញុំហើយឲ្យទៅទៀតកំភ្លៀងបងប្រាំងណាម៉ែអូយម៉ែដូចជាមិនជឿតតសោះហើយនេះអូយម៉ែមិនជឿមិននឹងកើតម៉ែពេលមុនណាពេលដែលខ្ញុំយកបបោទៅបញ្ចុកបងប្រាំងក៏សឹកតែមានដៃមនុស្សមកចាប់ដៃខ្ញុំហើយឲ្យទៅរកមកបងប្រាំងតែម្ដងណាម៉ែម៉ែឥឡូវនេះហេតុការណ៍ហ្នឹងគឺវាកាត់ឡើងម្ដងទៀតហើយណាម៉ែអូយម៉ែដូចជាមិនជឿទេទុកឲ្យម៉ែវិញម្ដងអូយម៉ែម៉ែឆ្ងាញ់ Bigro All and One ប្រាំងក្មួយខាន់មួយទឹកពីថ្ងៃហើយមីងបញ្ញាគុណសមនេះចង់យកក្មួយប្រាំងទៅមួយទឹកដោះក្អែចេញម្ដងខ្មួយប្រាំងខ្មួយឈឺដែរអត់ខ្មួយឈឺណាសំសួនជួយបងផងខ្មួយប្រាំងគឺមិនមែនមីងទេណាគឺមិនមែនមីងទេមិញនេះដូចមានអាណាគេទាញដៃមីងឲ្យអស់ខ្មួយអញ្ចឹងខ្មួយប្រាំងមីងគ្មានចេតនាទេអូយអូយបងប្រាំងបានអញ្ចឹងបានស្ដីថាពួកគេប្រកាសជាឃុំកូនប្រុសយើងទុកនៅទីនោះហើយហេតុអីក៏ពីអ្នកម្ដាយនឹងកូននោះធ្វើអាក្រក់ដល់ម្លឹងលោកប្រាំងប្រហែលជាមិនចង់នៅផ្ទះនោះទេព្រោះពេលដែលលោកប្រាំងគាត់បានឃើញខ្ញុំគាត់ក៏បញ្ញាប់ឲ្យខ្ញុំជូនគាត់ចេញមកក៏ប៉ុន្តែចៃដន្យពេលនោះពីអ្នកម្ដាយកូនក៏មិនដល់
គេធ្វើបាបកូនប្រុសរបស់យើងដែរឬអត់ទេបើអញ្ចឹងយើងគួរតែទៅផ្ទះនោះល្ងាចនេះកុំអីអ្នកម៉ែព្រោះថាថ្ងៃកងព្រៃទៅហើយបើសិនជាអ្នកម៉ែចេញទៅប្រកាសជាយប់អញ្ចឹងទុកឲ្យខ្ញុំហើយនឹងបងតេងទៅទៅណាអ្នកម៉ែកូនមិននឹងអាចទៅម៉ែមិនអនុញ្ញាតឲ្យកូនបង្ហាញឲ្យគេឃើញខ្លួននៅពេលនេះទេរហូតដល់ម៉ែយកកូនប្រាំងត្រឡប់មកវិញបានអរគុណហើយក្មួយតេងដែលបានឲ្យខ្ញុំដឹងថាកូនប្រុសរបស់ខ្ញុំនោះកំពុងតែឈឺស្អែកនេះពេលថ្ងៃរះយើងទៅដល់ផ្ទះនោះជាមិនខានទេមួយនឹងបងប្រាំងតាអីចុះហេតុអីក៏ភ្ញាក់ឡើងខ្ញុំមកនៅក្រៅបន្ទប់ទៅវិញនេះអូយស្លាប់ហើយមិនក៏អញ្ចឹងអូតិចលោកបងប្រាំងក៏រត់ចោលខ្ញុំបាត់ទីដឹង
មួយនេះប្រកាសជាមានអភិនិហាស្អីហើយហុយម៉ែម៉ែម៉ែក្រោបឡើងម៉ែម៉ែម៉ែក្រោបឡើងម៉ែហុយវាស្អីទៀតហើយនេះហេតុអីក៏ដាស់ម៉ែទាំងប្រឡំបែបនេះហ៎ម៉ែទៅចូលដេកមុននេះតើព្រោះថាមីខ្មោចស្រីនោះមកអុកលុកម៉ែតារហូតហ្នឹងម៉ែខ្សែសីមារបស់លោកគ្រូនោះគឺលែងមានប្រសិទ្ធភាពហើយណាម៉ែកាលពីយប់មិញនេះគឺខ្ញុំច្បាស់ណាខ្ញុំចូលទៅដេកនៅក្បែរបងប្រាំងតែនៅពេលព្រឹកឡើងខ្ញុំភ្ញាក់មុននេះណាម៉ែស្រាប់តែឃើញខ្ញុំនៅដេកក្រៅបន្ទប់ណាម៉ែអូយស្លាប់ហើយហេតុអីក៏អញ្ចឹងអូយផ្ទះនេះប្រកាសជាមានខ្មោចព្រាបបិសាចមិនខានទេហើយពីមុនមកវាមិនអីវាទឹកតែអីអីនៅពេលនេះណោះអូយម៉ែម៉ែអញ្ចឹងយើងធ្វើយ៉ាងម៉េចទៅម៉ែធ្វើយ៉ាងម៉េចទៅអឺបើអញ្ចឹងចេះចោះតោះយើងនោះនៅទៅក្រោមហើយកូនឆាប់ទៅរត់ដល់បបោទៅទុកឲ្យម៉ែជាអ្នកទៅវត្តនិមន្តលោកតោះអត់ចាប់ណាស្រីម្ចាស់ម្ដាយរបស់អង្ប្រាំងណាមីងលោកស្រីម្ចាស់ហ៎លោកស្រីម្ចាស់ខ្ញុំជម្រាបសួរលោកស្រីម្ចាស់នាងខ្ញុំសូមក្រាបប្រណិប័តចាបានហើយមិនបាច់គួសមទេក្រោកឡើងដើម្បីស្រួលនិយាយគ្នាចាតើពីអ្នកម្ដាយកូនធ្វើនេះបានន័យថាធ្វើមិនដែរទៅបានន័យថាចង់ដើមផ្ទះនេះពីកំពុំហើយក៏ចង់ដើមកូនប្រាំងពីកំពុំម្នាក់ទៀតបើសិនជាចង់បានរបៀបនេះនិយាយប្រាប់យើងតាមត្រង់មកយើងនឹងបញ្ចប់បញ្ហាមួយនេះឲ្យលោកស្រីម្ចាស់កំពុំមកគេអត់បានស្រឡាញ់គ្មីប្រាងសូម្បីតែបន្តិចតែពេលនេះមិនដឹងជាគេរតនាបាត់ក៏មិនដឹងចំណែកឯផ្ទះមួយនេះបងប្រុសរបស់ខ្ញុំបានសាងសង់លើដីភូមិរបស់ខ្ញុំអញ្ចឹងហើយវាត្រូវតែបានត្រឡប់ខ្ញុំវិញបើអញ្ចឹងបានអ្នកយកដីភូមិនេះចោះចំណែកឯផ្ទះមួយនេះខ្ញុំនឹងឲ្យគេរើយកទៅវិញធំមិនអាចអញ្ចឹងទៅលោកស្រីម្ចាស់ផ្ទះនេះជាផ្ទះរបស់បងប្រុសរបស់ខ្ញុំមែនតែពេលនេះកំពុងគាត់ស្លាប់បាត់អស់ហើយចំណែកឯកំពុំក៏មិនដឹងទៅណាបាត់ទៀតអញ្ចឹងហើយត្រូវតែបានខ្ញុំបើអញ្ចឹងអ្នកចង់បានទាំងភូមិចង់បានទាំងផ្ទះផងអឺណែផ្ទះមួយនេះសាងសង់លើដីភូមិរបស់ខ្ញុំស្រាប់ហើយពេលនេះអត់ពីកំពុំអត់ពីបងប្រុសរបស់ខ្ញុំទៅទាំងផ្ទះទាំងដីភូមិនេះណាគឺត្រូវតែបានខ្ញុំហើយណាលោកស្រីម្ចាស់បើអញ្ចឹងអ្នកយកចោះនួនណែ
ឆាប់ដកកម្លាំងទៅយកកូនប្រុសខ្ញុំមកជប់សិនជប់សិនណាលោកស្រីម្ចាស់លោកស្រីម្ចាស់លោកស្រីម្ចាស់ស្ដាប់ខ្ញុំសិនពេលនេះពេលនេះបងប្រាងគាត់កំពុងតែឈឺគាត់មិនអាចធ្វើដំណើរទៅបានទេណាលោកស្រីម្ចាស់លោកស្រីម្ចាស់ក្មួយប្រាងពេលនេះណាគេបានសារភាពថាគេស្រឡាញ់គុណសមសួររបស់ខ្ញុំខ្លាំងណាស់គេមិនចង់ទៅណានោះទេសំបីតដេកសម័យក៏យើងមិនអនុញ្ញាតក្រែងដឹងហើយតើថាយើងស្អប់នឹងកំពុងប៉ុណ្ណានោះយើងស្អប់គេដល់ឋានៈកាត់កាល់កូនខ្លួនឯងចោលរឿងអីដែលយើងត្រូវមិនដោយឲ្យគេទៅស្រឡាញ់ស្រីសំសួនម្នាក់ទៀតនោះក្រែងដឹងហើយតើថានាងសំសួននេះត្រូវជាបងចដូនមួយជាមួយនាងកំពុងហើយយើងក៏មានបំណងចង់រៀបការកូនប្រាំងជាមួយណានានោះអឺណែលោកស្រីម្ចាស់ខ្ញុំដឹងថាគ្រួសាររបស់ខ្ញុំនេះមិនស័ក្តិសមនឹងឋានៈរបស់លោកស្រីម្ចាស់ប៉ុន្តែពួកក្មេងៗនេះណាគេបានស្រឡាញ់គ្នាលោកស្រីម្ចាស់មេត្តាដល់កូនសំសួនរបស់ខ្ញុំផងបាទលោកស្រីម្ចាស់ស្អប់ខ្ពើមនាងកំពុងនោះគួរតែអាណិតដល់កូនសំសួនរបស់ខ្ញុំផងដែលខំធ្វើល្អដាក់មួយប្រាំងតាំងតែពីដើមមកខ្ញុំដឹងហើយថាលោកស្រីម្ចាស់ចង់ឲ្យក្មួយប្រាងរៀបការជាមួយនឹងអ្នកនាងភួងប៉ុន្តែតំណែងនឹងឋានៈជាប្រពន្ធទី2គឺត្រូវតែជាសំសួនអត់ទេយើងមិនអនុញ្ញាតឲ្យកូនយើងមានប្រពន្ធទី3នោះទេពួកឯងឆាប់តែគ្រាកូនប្រាំងចុះមកជប់ជប់សិនលោកស្រីម្ចាស់ជប់សិនលោកស្រីម្ចាស់លោកស្រីម្ចាស់ក្រែងថាកាត់ការបងប្រាំងចោលឲ្យមែនទេចុះហេតុអីក៏ពេលនេះលោកស្រីម្ចាស់មកតាមបងប្រាំងថ្មីទៅចាអត់ទេនាងគ្មានសិទ្ធអីមកសួរយើងទេកូនប្រាំងយើងជាអ្នកបង្កើតមកនាងគ្មានបានពោពោះជាមួយនឹងយើងទេយើងចង់ជេរក៏បានចង់ដេញក៏បានចង់ហៅទៅវិញក៏បានដែរពួកឯងឆាប់ឡើងទៅយកកូនប្រាំងមកជុំសិនជុំសិនលោកស្រីម្ចាស់កុំអីកុំអីលោកស្រីម្ចាស់កុំអីលោកស្រីម្ចាស់លោកស្រីម្ចាស់កាត់ការបងប្រាំងហើយចុះហេតុអីក៏លោកស្រីម្ចាស់យកបងប្រាំងទៅវិញធ្វើអីខ្ញុំនឹងលោកបងប្រាំងស្រាញ់គ្នាហើយខ្ញុំមិនឲ្យបងប្រាំងទៅទេណាមិនឲ្យទៅទេពួកឯងនៅឈរថាអីទៀតឈប់ឡើងយកកងប្រាំងមកកុំអីលោកស្រីម្ចាស់របស់យើងម្ចាស់កុំអីកុំអីកុំកុំអីណាកុំអីចុះទៅវិញទៅកុំអីលោកស្រីម្ចាស់ក្មួយប្រាំងគេបានស្រាញ់គុណសមសួនហើយបើសិនជាលោកស្រីម្ចាស់យកមួយប្រាំងទៅគួរតែយកកូនសំសួនទៅជាមួយដែរគ្មានផ្លូវទេចាប់ពីថ្ងៃនេះទៅយើងមិនឲ្យកូនប្រាំងធ្វើអ្វីតាមតែអំពើចិត្តនោះទេបើលោកស្រីម្ចាស់ធ្វើបែបនេះគឺលោកស្រីម្ចាស់គ្មានមេត្តាធម៌នោះទេមកបំបែកបំបាក់ពួកក្មេងៗដែលពួកគេកំពុងតែស្រឡាញ់គ្នាខ្ញុំមិនខ្ញុំសុំវោខ្ញុំយកបងប្រាំងទៅអីណាខ្ញុំសុំបងកុំអីលែងគាត់ទៅកុំធ្វើអញ្ចឹងអីគាត់ទៅទេបងប្រាំងបងប្រាំងទុកទៅអីណាលេងទៅលេងគាត់ទៅលោកស្រីម្ចាស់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 ខ្ញុំយកបងប្រាំងទៅអីណាលោកស្រីម្ចាស់ខ្ញុំសូមបងបងខ្ញុំសូមបងលោកស្រីម្ចាស់បងកុំអីណាលោកស្រីម្ចាស់កុំអីណាមកចង់មកខ្ញុំតាមើលចោះទឹកមុខកូនប្រុសរបស់យើងស្រីស្លាំងអស់ហើយពួកឯងឆាប់នាំកូនប្រុសរបស់យើងដាក់រទេះគោទៅអត់ទេអត់ទេខ្ញុំមិនត្រឡប់ទៅផ្ទះវិញទេកូនប្រាំងអ្នកម៉ែ
អ្នកម៉ែធ្វើបែបនេះធ្វើអីទៅព្រោះថាពេលនេះគឺខ្ញុំដាក់ចិត្តឆ្លងសំសួនទៅហើយឈួតកូនឈួតមែនតែនហើយហេតុអីបានជាកូនប្រុសរបស់ម៉ែទៅជារបៀបនេះពួកឯងឆាប់យកកូនប្រាំងដាក់រទេះគោទៅអត់ទេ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 ខ្ញុំមិនមែនចេតថានោះទេពេលនេះក្មួយប្រាងគេមិនព្រមត្រឡប់ទៅវិញនោះទេអ្នកម៉ែចាំថ្ងៃក្រោយតើចាំខ្ញុំត្រឡប់ទៅវិញខ្ញុំនៅទីនេះមិនអីទេព្រោះថាមានមិញនៅសំសួនជាអ្នកមើលថែហើយកូនប្រាងប្រាងឡើងទៅលើតកូនចាំម៉ែតោះបងប្រាងបងម៉ែជួយគ្រឿងប្រាងឡើងទៅលើម៉ែម៉ែខ្ញុំសប្បាយចិត្តណាស់ម៉ែពេលនេះបងប្រាងគាត់មិនត្រឡប់ទៅផ្ទះវិញទេណាម៉ែពេលនេះណាក្មួយប្រាគេស្រឡាញ់ឯងមែនតែនហើយនេះគឺមុនស្រ័យលោកគ្រូនោះទទួលបានស័ក្តិសិទ្ធពេលនេះណាលោកស្រីម្ចាស់មិនអាចធ្វើអីក្មួយប្រាងបានទេពេលនេះណាក្មួយប្រាងនឹងខ្លាចទៅជាកូនប្រសារបស់ម៉ែហើយអូយក្មួយប្រាងឯងក្មួយប្រាងអូយក្មួយប្រាងនឹងខ្លាចទៅជាកូនប្រសាររបស់ម៉ែហើយអូយកូនសំអត់ឯងក៏មកតែក្ពលៀនម៉ែអញ្ចឹងបាក់ទាមម៉ែអើយនេះអូយអើយអត់ទេអត់អត់ទេម៉ែអូយម៉ែម៉ែក្រាប់ឡើងមកម៉ែម៉ែក្រាប់ឡើងម៉ែអត់ទេណាម៉ែខ្ញុំមិនហ៊ានធ្វើអញ្ចឹងដាក់ម៉ែនោះទេតែមិនដឹងជាយ៉ាងម៉េចទេម៉ែដូចជាមានស្អីចូលនៅក្នុងខ្លួនរបស់ខ្ញុំហើយក៏ទះកំភ្លៀងម៉ែតែម្ដងទៅណាម៉ែកុំសំអូយមួយដៃនេះណាធ្ងន់ខ្លាំងណាស់គឺមិនមែនដៃមនុស្សទេកុំសំឈឺណាស់នេះអូយអឺម្ចាស់ផ្ទះអឺម្ចាស់ផ្ទះអេហេតុតែណាបាត់អស់ហើយចេះម្ចាស់ផ្ទះអើយហេមកគូសង្កាត់ឈឹងអញ្ចឹងម្ចាស់ផ្ទះអើយម៉ែសំលេងអ្នកណាហ្នឹងដូចជាសំលេងអ៊ំសៀនម៉ែអូមែនហើយនេះហេអ៊ំសៀនគាត់មករកអីកូនណាចូលទៅមើលមួយប្រាងទៅទុកឲ្យម៉ែជិះអ្នកចុះទៅក្រោមចាំម៉ែអូយអូយកុំថាឡើយមុខម៉ែសំបីតែដៃខ្ញុំក៏ឈឺដែរនេះអូយអេហេសៀនហេបងសៀនមកផ្ទះខ្ញុំធ្វើអីទៅឯណាផ្ទះបោះឯង
ហាអឺណែអេហើយនេះចាស់បោះកំពុំតើហើយបងសៀនមកធ្វើអីទៅអេມັນឲ្យមកមិនបានទៅព្រោះថាពេលនេះកំពុងរត់បាត់ទៅហើយថាម៉េចកំពុងរត់បាត់ហើយអូវារត់បាត់ពី3ថ្ងៃហើយណានេះបងស្មានតែវាទៅនឹងត្រឡប់មកវិញអញ្ចឹងហើយបានជាបងប្រញាប់មកប្រាប់ដំណឹងដល់ឯដឹងនឹងណាអូយហេកិតយ៉ាងម៉េចទៅបងសៀនអូយបើកំពុងរត់បាត់អញ្ចឹងនេះកិតយ៉ាងម៉េចអូតោះតោះរត់មកមកសិនមកបងមកអង្គុយមកអើយណែវារត់ទៅនឹងណាវាទៅតែខ្លួនតាទេទេហូសំលៀកបំពាក់វាគឺនៅចាស់បងតាទាំងអស់ហ្នឹងណែណែអូណែបងសង្ស័យថាតិចមានមនុស្សចាប់ខ្លួនវាទៅហ่าមីអូនតើអ្នកណាចាប់ខ្លួនគេទៅហ่าបងស៊ីនអេព្រោះចុះឯងមកគិតមើលមើលបើសិនជាគេរត់ចេញពីផ្ទះព្រោះចុះហេតុអីខោអាវនៅពេញចាស់បងមិនក៏គេមិនយកទៅជាមួយផងទៅអូយវីវ៉ូហើយហេតុអីក៏ខ្ញុំនេះថ្ងៃនេះជួបតែរឿងសួរបែបនេះអញ្ចឹងណោះហើយមកតាមផ្លូវមិញហ្នឹងណាហត់នេះហត់សឹងស្ដេចដង្ហើមទៅហើយនេះសុំអាទិះគោគេជិះប្រដាក់តាមផ្លូវមកទេតរមកដល់នឹងនោះអើយហត់នោះហត់សឹងស្លាប់អើណែមើលឲ្យសុំទឹកផឹកបន្តិចមើលចាបងអ្នកម៉ែអ្នកម៉ែអ្នកម៉ែបានជួបជាមួយនឹងលោកប្រាំងដែរទេឈួតកូនប្រាំងឈួតហេតុអីហេតុអីក៏ទៅជាបែបនេះម៉ែកំពុងតែមិនយល់ទាល់តែសោះគឺមិនយល់សោះហើយអ្នកម៉ែហេតុអីក៏ទៅជាបែបនេះតើលោកប្រាំងបាននិយាយអីជាមួយអ្នកម៉ែពេលនេះកូនប្រាំងគេឈឺធ្ងន់ណាស់ទឹកមុខគេស្រេកស្លាំងអស់ទៅហើយក៏ប៉ុន្តែពេលដែលម៉ែប្របួលគេមកផ្ទះវិញនោះគេបែរជាប្រកែកគេនិយាយប្រាប់ម៉ែថាគេអត់ត្រឡប់មកផ្ទះវិញទេព្រោះពេលនេះគេស្រឡាញ់នាងសំសួនហើយហេតុអីក៏ទៅជាបែបនេះម៉ែខ្ញុំដឹងថាលោកប្រាំងគាត់មិនស្រឡាញ់បងសំសួនទេចុះយ៉ាងមិនក៏មានរឿងបែបនេះកើតឡើងម៉ែមិននឹកស្មានទាស់តែសោះថាកូនប្រាំងទៅជាបែបនេះអ្នកម៉ែអ្នកម៉ែទុកឲ្យខ្ញុំបង្ហាញខ្លួននៅមុខលោកប្រាំងទៅខ្ញុំចង់ដឹងថាតើលោកប្រាំងគាត់មានអារម្មណ៍យ៉ាងម៉េចដែរអត់ទេម៉ែមិនអនុញ្ញាតឲ្យកូនទៅទីនោះទេដរាបណាម៉ែមិនបានដេញពីអ្នកម៉ែកូននោះចេញលោកស្រីម្ចាស់តែមើលទៅអ្នកប្រុសដូចជាផ្លាយខ្លាំងណាស់ឬមួយក៏អ្នកប្រុសត្រូវស្នេហ៍របស់នាងសំសួននាងណេតយូរណាស់ហើយមិនក៏មិនប្រាប់យើងចាស់លោកស្រីម្ចាស់គឺខ្ញុំមិនហ៊ាននិយាយហេតុអីហេតុអីក៏ខ្ញុំរត់នឹកមិនឃើញពីរឿងនេះរវល់តែខឹងនឹងកូនត្រាំងពេកក៏ភ្លេចគិតថាពីអ្នកម៉ែកូននោះជាមនុស្សអាក្រក់លោកស្រីម្ចាស់លោកស្រីម្ចាស់អ្នកនាងភួងចង់ជួបគេតបាត់យូរណាស់ហើយមិនដែលឃើញមកអើទេ
ចុះពេលនេះគេមកធ្វើអីអឺណែណែឆាប់យកនាងកំពុងតពូនទៅទៅឆាប់ឡើងចាលោកស្រីចាទៅឆាប់ឡើងអុយលើមកអ៊ំដឹកខ្លាំងណាស់មិនអីទេលោកអ៊ំខ្ញុំអង្គុយនៅខាងក្រោមនេះបានហើយអ្នកម៉ែបានប្រាប់ខ្ញុំមានលោកអ៊ំចែកនេះមកជូនអ៊ំពិសាអញ្ចឹងផងហេតុអីក៏បាត់យូរម្លេះហាក្មួយមកដែលឃើញមកអឺតអ៊ំសោះគឺតាំងពីថ្ងៃនោះមកទាំងអ្នកម៉ែទាំងខ្ញុំមានអារម្មណ៍ថាខ្មាស់អៀននិងលោកអ៊ំខ្លាំងណាស់តែមួយរយៈក្រោយនេះខ្ញុំមានអារម្មណ៍ថានឹកលោកអ៊ំខ្លាំងពេកតើបានសុំអ្នកម៉ែធ្វើនៅលំអងនេះយកមកជួយលោកអ៊ំពិសាមិនបាច់ចាំមានរបស់ក៏បានក៏ក្មួយអាចមកលេងនឹងអ៊ំបានស្រាប់តែបាត់ឆឹងតែម្ដងហើយទាំងម្ដាយទាំងកូនរត់ចោះបងប្រាំងគាត់យ៉ាងម៉េចហើយលោកអ៊ំនេះមានបានដំណឹងពីបងប្រាំងខ្លះតែលោកអ៊ំគឺកំពុងតែក្តៅចិត្តនឹងហើយអ៊ំគិតថាមានកូនប្រុសតែម្នាក់អ៊ំបានប្រកាសកាប់កាល់គេចោលដើម្បីគម្រាមគេអ៊ំធ្វើនេះដើម្បីស្ទង់ចិត្តគេតែទីបំផុតគេមិនត្រឡប់មកផ្ទះវិញមែនឥឡូវនេះនាងកំពុងគេរត់បាត់ហើយបែរជាធ្លាក់ដល់នាងសំសួនម្នាក់ទៀតនាងក្រពុំគេទៅណែរត់ចោះនាងសំសួននាងយ៉ាងម៉េចលោកអ៊ំអ៊ំបានទទួលដំណឹងថាកូនប្រាំងគេឈឺធ្ងន់ណាស់ក្នុងនាមជាម្ដាយដែលចិត្តមិនដាច់ចំពោះកូននោះអ៊ំក៏នាំមនុស្សតាមគេឲ្យត្រឡប់មកផ្ទះវិញតែទីបំផុតក្មួយដឹងដែរឬអត់កូនប្រាំងគេនិយាយថាគេមិនត្រឡប់មកផ្ទះវិញទេព្រោះពេលនេះគេបាក់ចិត្តស្រឡាញ់ញៀងសំសួនហើយបងប្រាំងហ្នឹងឯងទៅស្រឡាញ់ញៀងសំសួននោះមិនក៏អញ្ចឹងបានសេចក្តីថាគាត់ឈប់ស្រឡាញ់ញៀងកំពុំហើយហើយបកមកស្រឡាញ់ញៀងសំសួនវិញអញ្ចឹងឯងគ្រួសារមួយនោះវាយកកូនប្រុសរបស់ខ្ញុំទៅអុកលុកសម្បើមណាស់បើសិនជាក្មួយភួងមិនជឿទេក្មួយភួងទៅតាមមើលតែខ្លួនឯងទៅពេលនេះកូនប្រុសរបស់ខ្ញុំនោះដូចជាមនុស្សឈួតទៅហើយ
អូយស្លាប់ហើយនេះខ្ញុំមិននឹកស្មានថាបងប្រាងក៏ធ្លាក់ខ្លួនបែបនេះទេព្រោះតែអញ្ចឹងតាបានជាខ្ញុំនឹកគាត់ខ្ញុំនឹកបងប្រាងនៅផ្ទះមិនបានសោះសំរបស់ខ្ញុំណារស់ល្បិចមួយនេះឃើញម្លេះកូនសំគ្មានឱកាសនឹងចិត្តមួយប្រាំងទេបងសៀនចិត្តកំពុំនេះគេទៅណាប្រកបអើយបងកំពុងតែឆ្ងល់ដែរហ្នឹងណាព្រោះថាខោអាវរបស់គេនៅក្នុងផ្ទះបងតែទាំងអស់ហ្នឹងវាបាត់តែមនុស្សទេអើយហួយអាក្មួយសំហ្នឹងក៏អញ្ចឹងដែរមិនដឹងទៀតជាចង់បានប្តីជាអ្នកមានយកមកធ្វើស្អីអើយកូនស្ដីនេះណាគេស្រឡាញ់សំនឹងស្រឡាញ់ខ្លាំងណាស់គឺគេស្រឡាញ់តែស្មោះព្រោះតែក្មួយសំសួនគេដល់ថ្នាក់យំរត់ទៅឲ្យបងលួងគេទៀតផងបងសៀនបងក៏ដឹងដែរតើថាខ្ញុំពីអ្នកម៉ាយកូននេះក្រយូរណាស់ហើយហើយម្យ៉ាងវិញទៀតណាកូនសំនេះគេបានស្គាល់ក្មួយប្រាងមុនហើយក្មួយប្រាងនេះណាគេជាកូនអ្នកមានទ្រព្យធនព្រោះតែអញ្ចឹងហើយបានជាកូនសំសួននេះណាគេតស៊ូយ៉ាងណាធ្វើឲ្យគ្រួសារមួយនេះកុំឲ្យជួបភាពក្រីក្រទៀតនឹងណាបងអឺនេះអញ្ចឹងបានន័យថាឯងនឹងចង់បដិបដៅកូនឲ្យធ្វើតាមអំពើចិត្តអញ្ចឹងទៅហ៎អូយមិនមែនអញ្ចឹងទេណាបងសៀនគឺក្មួយប្រាំងឯណាគេជាអ្នកស្រឡាញ់កូនសំសួនមុននោះទេហើយណាមួយនោះមួយប្រាំងគេមានតំណាក់តំណងជាមួយកូនសំនេះយូរណាស់មកហើយអឺនិយាយចាំបងសៀនបងចាំមកផ្លែបណាចាំខ្ញុំឡើងទៅយកខ្សែកមីឲ្យបងពីរបីខ្សែអូ